ចាឃើញថាបងប្អូនយើងឥឡូវនេះគឺមានការព្រួយបារម្ភច្រើនមែនតើតកតងជាមួយនឹងបញ្ហាសាំងឡើងថ្លៃហើយបូករួមទាំងឥឡូវនេះសេដ្ឋកិច្ចគឺធ្លាក់ចុះខ្លាំងមែនតើចាការរកស៊ីក៏ថមថយទៅតាមនឹងដែរអញ្ចឹងការគ្រប់គ្រងចំណាយគឺពិតជាមានការសំខាន់ខ្លាំងមែនតើតែម្ដងអញ្ចឹងថ្ងៃនេះខ្ញុំមកសូមណែនាំជាមួយនឹងប្រភេទកង់3ខ្នាតដឹកអឺប្រភេទនេះគឺខ្នាត1.30ម៉ែត្រដែលយើងកំពុងតែរៀបចំដាក់ជូនភ្ញៀវផ្ទាល់តែម្ដងណាខ្នាត1.30ម៉ែត្រនេះគឺយើងអាចទ្រទម្ងន់បានរហូតដល់ទៅ400ទៅ500គីឡូអឺសាកថ្មមកពេញជិះបានរហូតដល់ទៅ80គីឡូម៉ែត្រអញ្ចឹងសម្រាប់បងបងដែលគាត់បើកជាអាជីវកម្មខ្នាតតូចខ្នាតមធ្យមគាត់ត្រូវការជាមួយនឹងប្រភេទកង់3ខ្នាតដឹកសន្សំសំចៃខ្ពស់កាន់តែសំខាន់នឹងគឺជិះបានគីឡូឆ្ងាយប្រើប្រាស់ជាមួយនឹងអាគុយលីស្យូមដែលជាប្រភេទអាគុយប្រើប្រាស់បានយូរឆ្នាំទៀតអញ្ចឹងសម្រាប់បងបងអាជីវករទាំងឡាយដែលគាត់ចង់កាត់បន្ថយចំណាយចាគាត់អាចងាកមកប្រើប្រាស់ជាមួយនឹងប្រភេទកង់3ខ្នាតដឹកមួយនេះហាចាតម្លៃសមរម្យខ្លាំងមែនតើត្រឹមតែ1000តិចតួចគឺបងបងអាចទិញបានដែរជាមួយនឹងប្រភេទខ្នាតដឹកមួយនេះហាអញ្ចឹងសប្តាហ៍ថ្ងៃនេះគឺយើងមានច្រើនខ្នាតមែនតើនៅក្នុងស្តុកទៅតាមតម្រូវការបងបងអូនអញ្ចឹងសម្រាប់បងបងដែលគាត់ត្រូវការគាត់អាច chat បានចូល page ឬក៏លេខទូរស័ព្ទដែលមានផ្ទាល់ក្នុងវីដេអូឬក៏អាចអញ្ជើញមកដល់ទីតាំងហាងផ្ទាល់ទាំងពីរសាខាដែលសាខាទី1នៅតាមបណ្ដោយផ្លូវ2.1ឆ្ពោះទៅកាន់ប៉េរ៉ូស៊ីទល់មុខគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK ចាសម្រាប់សាខាទី2នៅចិត្តបរិភពថ្មីឈុកវ៉ា2ព័ត៌មានបន្ថែមបងអាច chat ចូល page ឬក៏លេខទូរស័ព្ទដែលមានផ្ទាល់ក្នុងវីដេអូអរគុណច្រើនបងសម្រាប់ការជឿជាក់និងទុកចិត្តណាជូនពរបងយកទៅប្រើប្រាស់ហេងហេង។